ជម្រាបសួរអ្នកនរគ្នាថ្ងៃនេះសូមធ្វើវីដេអូមួយទៀតហើយវីដេអូនេះនៅពេលដែលខ្ញុំបានឃើញវាឃើញទស្សនភាពនៃកន្លែងចិញ្ចឹមនេះព្រោះខ្ញុំនៅឃើញតការពីខ្ញុំចាប់ដើមការពីវីដេអូចុងឆ្នាំ2018ពេលនេះចំនួនទីរបស់ខ្ញុំនៅមន់នេះគឺប្រហែលប្រហែលនឹងចំនួនទីបើសិនជាបងប្អូនទៅមើលវីដេអូក្រោយៗរបស់ខ្ញុំទៀតគឺនឹងឃើញហើយហើយនៅពេលដែលឃើញចំនួនទីឯបែបនេះខ្ញុំនឹងឃើញដល់ការពីពេលដែលខ្ញុំចាប់ដើមចិញ្ចឹមហ្នឹងកន្លែងនេះគឺជាកន្លែងមិត្តភក្តិរបស់ខ្ញុំហើយគាត់បានគាត់ទទួលបានការលើកទឹកចិត្តពីខ្ញុំឲ្យធ្វើព្រោះនៅពេលដែលគាត់ធ្វើការនៅកន្លែងគេទៅវាដូចជាប្រាក់ខែវាច្រើនដែរ200ដុល្លារជាងសម្រាប់យើងអ្នកស្រែនាយកាប៉ុន្តែវាថ្លៃហើយច្រើនហើយប៉ុន្តែវាហាក់មិនមានស្ថិរភាពហើយចំណាយខ្ពស់ពួកគាត់ធ្វើនៅភ្នំពេញអញ្ចឹងវាចំណាយនឹងគឺច្រើនចឹងខ្ញុំលើកចិត្តឲ្យគាត់ត្រឡប់មកវិញហើយចាប់ដើមធ្វើទោះបីជាវាចាប់ដើមពីតូចប៉ុន្តែសង្ឃឹមថាខ្ទង់យ៉ាងយូរ5ខែទៅមុខទៀតវានឹងកាន់តែកើនឡើងច្រើនឡើងអញ្ចឹងសូមត្រឡប់ទៅវិញបន្តិចការពីខ្ញុំចាប់ដើមក៏មានលក្ខណៈតូចតាចបែបហ្នឹងដែរហើយតូចជាងនេះផងអត់ថាតែមន់ខ្ញុំក៏មិនច្រើនដែរមន់ខ្ញុំកាលនោះគឺមានតែមេមួយក្បាលទេហើយឈ្មោលមួយឈ្មោលនឹងមិនឈ្មោលរបស់ខ្លួនឯងទៀតគឺឈ្មោលដែលខ្ចីពីអ៊ំទៅយកវាទៅប្រកាត់អញ្ចឹងមេមួយក្បាលក្រោយមកបានគេលូកូនមន់ឲ្យ4ក្បាលហ្នឹងចាប់ដើមចិញ្ចឹមទៅហើយលោដល់ឥឡូវចំនួនមន់គឺច្រើនជាងពីឆ្ងាយដោយសារតែមន់ក្នុងមួយខែអាចលូកបានខ្ទង់100ក្បាលហើយអញ្ចឹងមួយវិញទៀតអ្វីដែលខ្ញុំចង់និយាយនៅពេលនេះគឺចាប់ដើមពីតូចហើយចាប់ដើមធ្វើវាបដាបដាអញ្ចឹងពេលណាមួយយើងនឹងបាននៅចំនួនខ្ពស់ចំនួនខ្ពស់សម្រាប់ខ្ញុំគឺចាប់ពី400ឯឡើងទៅមិនន័យថាយើងចាំមន់ចាំទាហើយសម្រាប់ខ្ញុំយល់ថាកសិករសម្រាប់កសិករបើសិនយើងអាចរកបាន400ដុល្លារហ្នឹងគឺវាល្អហើយអញ្ចឹងខ្ញុំយល់ថាវាជាការចាប់ដើមដ៏ល្អជាមួយនឹងទំហំដីដ៏តូចហើយយើងនៅផ្ទះមានពេលវេលាគ្រប់គ្រាន់សម្រាប់មើលថែផ្ទះសំបែងមើលថែប្តីប្រពន្ធយើងនៅសម្រាប់អ្នកដែលមានប្តីប្រពន្ធសម្រាប់ខ្ញុំអត់តន់មានទេគាត់មានពេលច្រើននៅផ្ទះអញ្ចឹងប៉ុន្តែសម្រាប់ខ្ញុំផ្ទាល់ខ្ញុំឥឡូវនេះវាដូចជាការងារនឹងខ្ញុំបង្កើតសម្រាប់បងប្អូនខ្ញុំអញ្ចឹងពួកខ្ញុំអត់ចង់ឲ្យបងប្អូនខ្ញុំគាត់ទៅវិញឆ្ងាយទៅណាទៅណាអញ្ចឹងខ្ញុំចាំមាត់នេះគឺឲ្យគាត់អ្នកមើលថែទៅហើយខ្ញុំទៅធ្វើការខ្ញុំជាគ្រូបរៀនទេខ្ញុំធ្វើការបរៀននៅកន្លែងផ្សេងមិនឆ្ងាយពីផ្ទះដែរប្រហែលជាជិះខ្ទង់20នាទីអីបន្តអញ្ចឹងខ្ញុំទៅធ្វើការនៅនោះប៉ុន្តែគ្រាន់តែពេលថ្ងៃពេលសម្រាកយូរទៅខ្ញុំមកមើលថែផ្ទះខ្ញុំគ្រាន់តែមើលខុសត្រូវអីមួយចំនួនហើយប្រាក់ចំណេញហ្នឹងគឺយើងប្រាក់ចំណេញហ្នឹងគឺបែងចែកទៅឲ្យបងប្អូនឯងផ្សេងសម្រាប់គាត់មើលគាត់ថែអញ្ចឹងនៅពេលដែលឃើញទស្សនភាពកន្លែងចិញ្ចឹមនេះគឺខ្ញុំនៅឃើញដល់ការពីពេលហ្នឹងឥឡូវក៏វាមិនច្រើនណាស់ដែរប៉ុន្តែគ្រាន់តែយើងអាចរកចំណូលបានច្រើនចាប់ពី500ដុល្លារអីហ្នឹងឥឡូវហ្នឹងគឺវារកបានដោយស្រួលហើយដោយសារចំនួនទៀតហ្នឹងអញ្ចឹងវីដេអូនេះគឺចង់លើកទឹកចិត្តឲ្យបងប្អូនគួរតែចាប់ដើមចិញ្ចឹមជាពិសេសអ្នកដែលគាត់ជាអ្នកស្រែអ្នកដែលមានដីធ្លីល្មមសម្រាប់ចិញ្ចឹមបានគុំព្យាយាមទៅធ្វើការឲ្យគេអីបានបបាក់ឆ្ងាយពីផ្ទះហើយវាចំណូលក៏មិនច្រើនចំណាយច្រើនហើយបែកពីឪពុកម្ដាយបងប្អូនអីចឹងទៅ
នៅផ្ទះបែបអ្នកស្រែអ្នកស្រែប៉ុន្តែចំនួនបានច្រើនចឹងវាជារឿងមួយដែលសប្បាយចិត្តហើយយើងអាចពង្រីកមុខរបរពង្រីកចំណេះដឹងរបស់យើងទៅមុខទៀតបានល្អចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនសូមជម្រាបលាដល់គ្នាហើយមើលសមើលកន្លែងទីនេះតិចតើ